จ้าสุสดีบ่าวๆทั้งគ្នាសូមបង្ហាញពីប្រភេទធុងទឹកអំពើអនាម័យសុវត្ថិភាពខ្នាតកញ្ចក់ធំដែលបងប្រុសគាត់នៅខាងខេត្តព្រះវិហារគាត់បានធ្វើការកម្មង់ចាឥឡូវនេះសូមបង្ហាញឲ្យគៀកធុងតែម្ដងចាខ្នាតនេះដែរជាប្រភេទខ្នាតអនាម័យកាន់ម្ដងបាន 3 ដើមកាន់ម្ដងស្ងួតអស់ទឹក 100% ចាអញ្ចឹងម៉ាស៊ីនអុតកែវ 2 គ្រឿងទៀតបងប្អូនចាអញ្ចឹងម៉ាស៊ីនអុតកែវពេលគាត់កំងទៅគឺយើងកំង 2 គ្រឿងយើងថែមស្កុតឲ្យគាត់ 2 ដុំដែរម្ដងចាអញ្ចឹងមិនថាបងប្អូននៅតាមបណ្ដាខេត្តឬក៏នៅភ្នំពេញទេពុកម៉ាក់បងប្អូនអាចកំងបានណាទំនាក់ទំនងបានតាមរយៈលេខទូរស័ព្ទ 09 6 2 9 6 9 9 ទីតាំងរបស់នាងខ្ញុំនៅរាជធានីភ្នំពេញចាសូមអរគុណ